នាងរំដេងយើងតែងខ្លួនបែបនេះហើយយើងលើកកមុនស្នេហ៍អញ្ចឹងណាមិនដែរគួរឲ្យចាប់អារម្មណ៍អត់ អឺមានអីតែប៉ុណ្ណេះដឹងតែបងសុកស្រឡាញ់ឯងដាក់ចិត្តមិនរួចហើយ វាត្រូវតែអញ្ចឹងហើយព្រោះបងសុកណាគឺជារបស់យើងតែម្នាក់គាត់ អូនណយនេះអូនកាត់អីហ្នឹង ខ្ញុំមកកាត់អីទេបង បើសិនជាអូនមិនស្រួលខ្លួនចាំបងទៅរកពេទ្យមកសោះថ្នាំអូនផឹក គឺដោយសារតែខ្ញុំមានផ្ទៃពោះ3ខែហើយបង នេះនាងណយមានកូនជាមួយនឹងបងសុកពិតមែនហីតែមិនអីទេមិនយូរមិនឆាប់បងសុកនឹងទៅជួយនៅស្រុកក្រៅពេលនោះហ៎ចាំមើលថាយើងនេះធ្វើអីខ្លះចំពោះឯង ឆ្ងាញ់ប្លែកអស្ចារ្យមិនធ្លាប់មានជាមួយនឹង Hot Dog 007 007ជា Hot Dog កម្រិតពិភពលោកចំនួនថ្មីដែលមានការសម្រិតសម្ដាងលាយគ្រឿងជាពិសេសពីចុងភៅផ្កាយ5ដែលមានបទពិសោធន៍ជាង40ឆ្នាំ បងសំនេះទឹកបងចេញពិសាតើបង អរគុណហើយណយសុកយ៉ាងមិនឲ្យរឿងដែលឯងទៅជួយដូននៅស្រុកក្រៅនោះ គឺយើងបានពិភាក្សាជាមួយប្រពន្ធយើងរួចហើយគឺយើងនឹងទៅជាមួយឯង អើបើឯងគិតអញ្ចឹងគឺល្អហើយព្រោះថាពេលយើងទៅជួយដូនម្នាក់ឯងណាយើងមានអារម្មណ៍យ៉ាងម៉េចក៏មិនដឹងទេបើបានឯងទៅជាមួយបានគ្នានិយាយគ្នាលេងខ្លះណយនេះឯងកំពុងតែបារម្ភពីប្តីមែនទេ ចាប៉ិតមែនហើយបង គឺខ្ញុំបារម្ភពីបងសុកព្រោះតាតាំងពីខ្ញុំរៀបការជាមួយនឹងគាត់មកខ្ញុំមិនដែលគិតឆ្ងាយពីគាត់ទេបង អូនណយនេះបើសិនជាមិនឲ្យបងទៅជួញដូរនៅស្រុកឆ្ងាយទេនោះពួកយើងនឹងដាច់ពោះស្លាប់ជាមិនខានរាល់ថ្ងៃនេះដំណាំដំដុះក៏មិនសូវបានក៏ព្រោះតែការរៀងស្ងួតអញ្ចឹងបើសិនជាមិនឲ្យបងទៅជួញដូរនៅស្រុកក្រៅទេនោះតើយើងបានប្រាក់កាក់ឯណាមកចិញ្ចឹមជីវិតទៅអូន រឿងនេះគឺខ្ញុំដឹងហើយបងក៏ប៉ុន្តែខ្ញុំបារម្ភពីសុវត្ថិភាពរបស់បង អូនណាកុំព្រួយពីសុវត្ថិភាពបងអីគិតតែពីសុវត្ថិភាពអូនទៅតើនេះអូននៅផ្ទះតែម្នាក់ឯងតើអូនស៊ូទ្រាំបានទេអូន រឿងនេះបងកុំបារម្ភអីការងារផ្ទះទាំងឡាយទុកឲ្យខ្ញុំជាអ្នកធ្វើខ្ញុំចេះចាត់ចែងឲ្យបង បើអញ្ចឹងបងសប្បាយចិត្តណាស់ណយ ណែនាងរំដេងមើលតែម៉ែគ្រូនេះទុកចិត្តបានអត់ ទុកចិត្តលើគាត់ចោះអារឿងដាក់ស្នេហ៍ដាក់ស្រោកហ្នឹងណាគឺជាជំនាញរបស់គាត់ហើយ អឺបើដូចឯងនិយាយយើងនេះវាធូរទ្រង់បន្តិចក៏ប៉ុន្តែមើលតែមុខមាត់ម៉ែគ្រូនេះហ่ะដូចមិនសំណំតតែសោះ ណែមាត់ឯងនេះអីក៏ឆៃអំបិលឆៃប្រហុកម៉េះមកឲ្យយើងជួយឬក៏មកដៀលយើងហ្នឹង មកឲ្យជួយក៏មកឲ្យជួយហើយមកដៀលក៏មកដៀល មកជើងឥឡូវហ្នឹង ម៉ែគ្រូនេះខ្ញុំនិយាយលេងតា ក្លាប់ ម៉ែគ្រូហើយចុះត្រឡាប់នេះយើងយកទៅធ្វើយ៉ាងម៉េចទៅ យកទៅតាពីលេបទេដឹង អូយកទៅតាពីលេបហ៎អូយម៉ែគ្រូ ត្រឡាប់នេះហាមានមហិទ្ធិឫទ្ធិខ្លាំងពូកែណាស់គ្រាន់តែឯងយកកមួនដែលមាននៅក្នុងត្រឡាប់យកមកលាបនៅលើចិញ្ចើមលាបនៅលើបបោមាត់ហើយឯងផ្លុំដាក់មនុស្សដែលឯងលួចស្រឡាញ់នោះទៅគេប្រកាសជាស្រឡាញ់ងប់ងល់នឹងឯងងើបក្បាលមិនរួចទេ ខ្ញុំអរគុណច្រើនហើយម៉ែគ្រូបើអញ្ចឹងណាខ្ញុំនេះសូមលាម៉ែគ្រូទៅសិនហា អេឈប់ចង់តាណា ហើយយ៉ាងម៉េចទៀតហើយម៉ែគ្រូ ណែណែឯងយកត្រឡាប់យើងទៅឲ្យអត់ឲ្យទំនឹបយើងខ្លះទេអីយើងស្អប់ណាស់អាណាគេលេងរកស៊ីអត់ឲ្យលុយអញ្ចឹងហ៎ បានហើយហើយឯងនេះចង់តអត់ឲ្យតំណឹបម៉ែគ្រូទេអី នេះរំដេងដោយសារតែយើងនេះអាឡៃទៅអស់កកខប់ពេកហ្នឹងណាអញ្ចឹងហើយបានជាយើងនេះវាប្លែកម៉ែគ្រូខ្ញុំជូនម៉ែគ្រូប៉ុណ្ណេះសិនចាំពេលដែលការងាររួចរាល់អស់ហើយជំនាញខ្ញុំនេះជូនម៉ែគ្រូប្រគ្រប់តែម្ដង អុយអរគុណច្រើន តោះនាងរំដេង តោះនាងរំដួល ណែនាងរំដេងយើងតែងខ្លួនបែបនេះហើយយើងលើកកមុនស្នេហ៍អញ្ចឹងណាមិនដែរគួរឲ្យចាប់អារម្មណ៍អត់ អឺមានអីតែប៉ុណ្ណេះដឹងតែបងសុកស្រឡាញ់ឯងដាក់ចិត្តមិនរួចហើយ វាត្រូវតែអញ្ចឹងហើយព្រោះបងសុកណាគឺជារបស់យើងតែម្នាក់គាត់ នាងរំដួលនោះបងសុកហ៎ អូយបងសុកមែនតើអូយឱកាសល្អរបស់យើងបានមកដល់ហើយណែនាងរំដេងកាន់ត្រឡប់ឲ្យយើង នាងរំដួលចាំយើងផង រឿងដែលយើងទៅជួយដូននៅស្រុកក្រៅហ៎យើងគួរតែតទឹកក្រោយនេះតែម្ដងទៅតែឯងគិតយ៉ាងម៉េចដែរ អឺយើងក៏គិតអញ្ចឹងដែរ យើងគិតថាគឺយើងទៅកាន់តែឆាប់គឺកាន់តែល្អនោះអី បងសុក អូនរំដួលហេតុអីបានជាអូនស្អាតម្លេះអូនរំដួល អើយអាសំជិះមិនបានហៅឯងទេនេះយើងហៅបងសុកតើ អូនរំដួលហេតុអីបានជាអូនស្អាតម្លេះអូនរំដួល អើយ អូនរំដួល ឯងចេញទៅអាសំ អូនរំដួល នេះរំដួលនេះយ៉ាងម៉េចហ្នឹង ណែនេះរំដេងបាយការឲ្យវើយគឺអាសំនេះវាងាកមើលយើងមុននឹងបងសុកងាកមើលយើងឯណោះ អូនរំដួល អើយអាសំឡើងយើងទៅកុំចង់មកចិត្តយើងអើយចេញទៅ អូនរំដួលអូនរំដួល យីហើយពួកគេកំពុងតែលេងអីហ្នឹងខ្ញុំដូចជាមិនយល់ទេនេះ ហត់ណាស់នេះរំដួលហើយ យើងក៏ហត់ដែររត់ចង់ដាច់ខ្យល់ហើយនេះណែនេះរំដេងនេះអញដៃខ្លីជើងខ្លីសោះមិនក៏រត់លឿនម្ល៉េះ អីមិនឲ្យយើងរត់លឿនយ៉ាងម៉េចយើងឃើញអាសំហ្នឹងវារត់ដេញតាមឯងឲ្យឆ្អិតដូចឆ្កែអញ្ចឹងបើយើងមិនរត់ឲ្យលឿនអញ្ចឹងប៉ះតែវារត់ដេញចាប់ដល់ទាំងយើងទៅគិតយ៉ាងម៉េចហើយឥឡូវហ្នឹងវាមកតាមទៀតអត់ ដូចជាមិនឃើញទេនាងរំដេង អើបើអញ្ចឹងរួចខ្លួនហើយ ណែនាងរំដេងតើយើងគួរធ្វើយ៉ាងម៉េចទៅនេះយើងដាក់ស្នាក់បងសុកតើមិនក៏ទៅត្រាអាសំទៅវិញ អើអញ្ចឹងហើយទៅម៉ែគ្រូឲ្យឯងនេះប្រយ័ត្នហ្នឹងណា អូយចាំអ្នកណាទៅដឹងនោះយើងគិតថាយើងនេះអញញ៉ាំអញញ៉ាំប្រព្រឹមប្រព្រាដាក់បងសុកហើយគាត់ងាកមកមើលយើងមុនគេហ្នឹងណាតែមានអ្នកណាស្រាប់តែអាសំនេះវាងាកមកផ្លែតស្នេហ៍ចូលភ្លេចតែម្ដង យើងគិតថាគម្រោងការរបស់ឯងនេះដឹងតាលាយហើយ អឺយើងក៏គិតអញ្ចឹងដែរស្ដាយប្រាក់ណាស់នេះថ្មីប្លែកអស្ចារ្យមិនធ្លាប់មានជាមួយនឹង Hot Dog 007 007គឺជា Hot Dog កម្រិតពិភពលោកចំនួនថ្មីដែលមានការសម្រិតសម្រាំផ្សំគ្រឿងពីចុងភៅលំដាប់ផ្កាយ5ដែលមានជំនាញជាង40ឆ្នាំមកហើយ ហើយអ្វីដែលកាន់តែពិសេសនោះគឺ Hot Dog 007មានការបន្ថែមកាល់ស្យូមជំនួយដល់ឆ្អឹង DHA ជំនួយដល់ខួរក្បាលវីតាមីន A ជំនួយដល់ភ្នែក Hot Dog 007មាន3រសជាតិដូចជា រសជាតិ BBQ រសជាតិដើមនិងរសជាតិគ្រឿងសមុទ្រ អូនណយអូនណយនេះអូនកាត់អីហ្នឹង ខ្ញុំមិនកាត់អីទេបង មករយៈនេះបងឃើញតែអូនចេះតែក្អួតចង្អោររហូតឬមួយក៏អូនមិនស្រួលខ្លួនបើសិនជាអូនមិនស្រួលខ្លួនចាំបងទៅរកពេទ្យមកសោះថ្នាំអូនផឹក ខ្ញុំប្រាប់ហើយថាខ្ញុំមិនកាត់អីទេបង បើសិនជាអូនមិនកាត់អីមិនក៏អូនចេះតែក្អួតចង្អោរអញ្ចឹង គឺដោយសារតែខ្ញុំមានផ្ទៃពោះ3ខែហើយបង ហេយមានផ្ទៃពោះនេះអូននិយាយពិតមែនទេ ចាពិតមែនហើយបងហើយខ្ញុំទៅកុហកបងធ្វើអីខ្ញុំមកពិតជាមានផ្ទៃពោះ3ខែមែន បងសប្បាយចិត្តណាស់អូនទីបំផុតបងមានកូនហៅនឹងគេហើយអូននេះអូនយ៉ាងម៉េចទៀតហើយ បងនេះបើសិនជាបងទៅជួញដូរនៅអាស្រុកឆ្ងាយខ្ញុំនិងកូនមិនដឹងជាពិបាកយ៉ាងណាទេបង អូនណយនេះអូនកុំបារម្ភពេកអីបងទៅជួញដូរនៅស្រុកក្រៅតែ2 3ខែទេបងនឹងបញ្ញាប់មកជួបអូនវិញណា នេះបងនិយាយពិតមែនទេនេះបងសន្យាហើយបងតែតែធ្វើឲ្យបានណាបង បាទពិតមែនហើយអូន អូយណែនេះរំដេងនេះនាងណយមានកូនជាមួយនឹងបងសុកពិតមែនហី អើឯងនៅទីនេះហើយមិនក៏មិនចេះស្ដាប់ខ្លួនឯងទៅ យើងស្ដាប់មិនតើអញ្ចឹងហើយបាត់ជាយើងងាកវាសប្រាយហ្នឹងណា គ្មានអីត្រូវសប្រាយទេប្តីប្រពន្ធគេគេនៅជាមួយគ្នាយូរយូរទៅកុំតែមានកូនអញ្ចឹងឯង ហេតុអីបានជាមានរឿងបែបនេះកើតឡើងអញ្ចឹងតែមិនអីទេមិនយូរមិនឆាប់បងសុកនឹងទៅជួយនៅស្រុកក្រៅពេលនោះហ៎ចាំមើលថាយើងនេះធ្វើអីខ្លះចំពោះឯង